រដ្ឋអាមេរិកបានរិះគន់ភាពទូលំទូលាយនៃមតិយោបល់របស់តុលាការយុត្តិធម៌អន្តរជាតិ ICJ ដែលថាការកាន់កាប់របស់អ៊ីស្រាអែលលើទឹកដីប៉ាឡេស្ទីនគឺជារឿងខុសច្បាប់ហើយមានតែបន្ថែមភាពស្មុគស្មាញដល់កិច្ចខិតខំប្រឹងប្រែងដោះស្រាយជម្លោះតែប៉ុណ្ណោះនេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកនៅក្នុងសារអេឡិចត្រូនិកឬអ៊ីមែលនៅថ្ងៃទី20ខែកក្កដាបានលើកឡើងយ៉ាងដូចនេះថាយើងទទួលស្គាល់ថាគម្រោងរបស់រដ្ឋាភិបាលអ៊ីស្រាអែលគ្រប់គ្រងដល់ការតាំងទីលំនៅគឺមិនអនុលោមតាមច្បាប់អន្តរជាតិនិងបង្កឧបសគ្គដល់បុព្វហេតុសន្តិភាពតែទោះបីជាបែបនេះក្តីយើងមានការព្រួយបារម្ភភាពទូលំទូលាយនៃមតិយោបល់របស់តុលាការ ICJនឹងបន្ថែមភាពស្មុគស្មាញដល់កិច្ចខិតខំប្រឹងប្រែងដោះស្រាយជម្លោះក៏បញ្ជាក់ថាតុលាការ ICJ នៅថ្ងៃសុក្រកន្លងទៅនេះបាននិយាយថាការត្រួតត្រាអរិយពេលរាប់ទូសពតមកហើយរបស់អ៊ីស្រាអែលលើទឹកដីប៉ាឡេស្ទីនគឺជាទង្វើខុសច្បាប់អន្តរជាតិហើយចាំបាច់ត្រូវតែបញ្ឈប់ឲ្យបានឆាប់រហ័សអ៊ីស្រាអែលបានកាន់កាប់តំបន់ West Bank Gaza Strip និង East Jerusalem ដែលជាដែនដីប៉ាឡេស្ទីនចង់បង្កើតជារដ្ឋឯករាជ្យមួយអំឡុងសង្គ្រាមមជ្ឈមបូព៌ាឆ្នាំ1967ហើយតាំងពីពេលនោះមកអ៊ីស្រាអែលបានសង់ទីលំនៅជនជាតិយូវក្នុងតំបន់ West Bank ហើយបានពង្រីកការសាងសង់ជាលំដាប់បណ្ដាមេដឹកនាំអ៊ីស្រាអែលបានប្រកាសថាដែនដីទាំងនោះមិនមែនស្ថិតក្រោមការត្រួតត្រាឡើយបាននិយាយតាមច្បាប់ត្បិតពូវាជាដីដែលមានបញ្ហាវិវាទទោះបីជាយ៉ាងណាក៏ដោយអង្គការសហប្រជាជាតិនិងប្រទេសភាគីក្នុងសហគមន៍អន្តរជាតិចាត់ទុកថាដែនដីទាំងនោះគឺជាដែនដីរបស់ប៉ាឡេស្ទីនដែលស្ថិតក្រោមការត្រួតត្រារបស់អ៊ីស្រាអែលកម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidea